ូខុងអឺអូខុងកណាលោកគ្រូតែយើងដល់ណាហើយអូខុងកណាលោកគ្រូខ្ញុំដល់វាលជ្រុំហើយអាវាលជ្រុំអូខុងឲ្យអាត្មាហេវហត់ណាព្រោះអីអាត្មាយំមិញរំធងបាសទៅម៉ោង4ភ្លឺអញ្ចឹងអូយលោកគ្រូហត់ណាឥឡូវរកសម្រាប់ទីសល់ហើយឯងដឹងទេអូខុងគ្នាខានមកវាលជ្រុំនេះយូរហើយណាកាលនេះជាសុខកំណើតរបស់អាត្មាកាលអាត្មានៅមើលគោអាត្មាអត់តលេងត្រេះលេងលោតអន្ទាក់ហ្នឹងគឺគោស៊ីស្រូវគេអស់ពីកទេម្ចាស់គេមកជេរដល់ហ្មងធ្វើអាត្មាខ្មាស់គេតែអាត្មាទិញជីទិញជីសងគេវិញគឺអាត្មាលែងភ័យបន្តិចឯងដឹងទេតិចទៀតអង្កាលនងម្ចាស់ស្វាយគេអាត្មាហ្នឹងទៅបេះលួចផ្លែស្វាយគេដល់ពេលលួចផ្លែស្វាយគេអញ្ចឹងលែងម្ចាស់គេដេញមកអាត្មារត់កាត់តាមវាលវាលហ្នឹងគឺគុំតាពាក់ហ្នឹងគឺរត់មកគុំតាពាក់ហ្នឹងម្ចាស់គេដេញអាត្មាហាត់ពេកឲ្យមុតបលាតាពាក់ឯងក៏លែងឈឺដែរដល់ពេលអញ្ចឹងទៅម្ចាស់គេក៏ឈប់ដេញអាត្មាក៏មកឡើងលើចុងពៅហូបស្វាយខំក្រឹបហ្មងឆ្ងាញ់ណាស់អូខុងហើយជាដូចម៉ាកយអញ្ចឹងឆ្ងាញ់ណាស់អញ្ចឹងលោកគ្រូអញ្ចឹងអាត្មាសម្រាប់នៅទីនេះយូរហើយខំឯងមើលផ្លូវមើលអីផងណាកណាលោកគ្រូថាងចេងយើងជួបឯងទៀតហើយយើងនឹងស៊ីសាច់ឯងយើងនឹងខ្លាចជីវិតអមតៈឯងចាំមើលទៅថាងចេងយើងនឹងប្រើកលាខ្លាចនិយាយចាស់ដើម្បីចាប់ឯងស៊ីនឹងខ្លាចជីវិតអមតៈអើយប្រជាកូនហើយប្រជាកូនឲ្យកណាសុំអីហៅខ្លះមកកណាហៅហត់ខ្លាំងណាស់អូលោកយាយសុំអញ្ជើញចូលអង្គុយលេងមកលោកយាយកណាលោកគ្រូកណាលោកប្រជាកូនអូយមើលអូខំឯងយកកលីងឈូកលីងអីជូនយាយពិសាកណាលោកគ្រូកណាដោបទេកលីងឈូខ្លាច់បាក់ថ្មិញឥឡូវហើយលោកយាយមកពីណាលះហេតុលះហត់ហត់មែនប្រជាជនហើយកណាដេញតាមគោវាដោយឈ្មោលឥឡូវរត់ទៅដល់ភូមិស្ដៅនោះតែមិញហឿនណោះអញ្ចឹងហើយលោកយាយឥឡូវលោកយាយហូបទឹកថ្នោតជូរមួយពែងសិនណាអូជាតិមែនលោកគ្រូតើទិញមកពីណាទិញនៅភូមិខ្វាត់មួយលីត្រ1500ទៀតពូធានហ្នឹងអូអញ្ចឹងហើយលោកយាយឆ្ងាញ់ណាស់លោកយាយអឺឆ្ងាញ់ណាស់លោកគ្រូអើយមើប៉ាចេឯងទៅរោទិញសាច់ខ្លែមទិញអីយកលោកគ្រូឆានតិចមើអាកណាលោកគ្រូកណាអត់ទៅទេកណាកើតអត់ស្វាយអញ្ចឹងមិនបាច់ទៅក៏បានអញ្ចឹងឥឡូវកណាអឺលោកគ្រូតេឥឡូវអ៊ំស្រុនណានៅសាសនាហ្នឹងហ៎ហ្នឹងហើយឥឡូវអ៊ំឯងយកផាត់លើមកខំមកអាអត់មានអ្នកណាមកតាមផ្លូវហ្នឹងទេចឹងឥឡូវជួលអាកោយួនប្រវងស្នែហ្នឹងមកជួលមកដឹកមកមកខំហ្នឹងកណាចាំឲ្យលុយប៉ណ្ណឹងបានទេចុងលោកយាយអញ្ចឹងឥឡូវលោកយាយឯងចេះលេងបៀទេកណាចេះទៅលោកគ្រូឥឡូវលេងជើងលេងអាត្មាអត់សក់ណាមើលសាច់ខ្លែមកយូរណាឥឡូវបោះណាលោកយាយណាឥឡូវសម្បត្តិគ្នាឲ្យប៉េ2000ទី2 1000ឲ្យសល់ហាយដកណាហ្នឹងហើយចាប្រជាជនឥឡូវបោះណាឥឡូវដបងយើងចោះកុយ3លោកយាយស៊ីអត់ដាក់កុយ3មកកុយ3បិចណាលោកយាយឯងចោះមុនមកកណាឥឡូវស៊ីអត់ស៊ីកុយ7ស៊ីទៀតអូលោកយាយនេះសាហាវដែរហ្នឹងឥឡូវ3រៀងស៊ីទៀតអត់អូយ3រៀងប៉លីសដកអាកើទៀតនិយាយចឹងលោកយាយឯងចេះលេងបៀនយូរហើយអីកណាគេប៉លីសចាប់ខ្ញុំ2ដងហើយអស់200,000ហើយអូយចឹងសាហាវផងណាកណាលោកគ្រូយាយនឹង3សាច់ឯណា3សាច់ណាចេះលេងបៀឈ្ងុយឈ្ងប់ចឹងអាកុំជឿអូខុងអញជឿទេលោកគ្រូ3សាច់ពិតមែនណាអូយ3សាច់ពិតមែនស្រី3សាច់ពេញពីងចង់មកបន្លំខ្លួនស៊ីសាច់លោកគ្រូយើងផងណាយើងមិនអនុញ្ញាតឲ្យឯងទេលោកយាយលោកយាយយ៉ាងម៉េចហេះលោកយាយកុំអាស្លាប់ណាលោកយាយឡើងមកបន្តិចសិនមកព្រោះអីអាថ្មនៅសល់ការ៉េមិនទាន់បានផ្លន់ផងហ្នឹងយកអីឡើងបន្តិចសិនមកកុំអាស្លាប់លោកគ្រូខ្ញុំទៅសិនអូខុងឯងនេះពិតជាសាហាវណាស់រកតែយើងផ្លានលោកយាយមិនទាន់ហើយហ្មងឯងសម្លាប់គាត់ឯងចេញពីដើមពោណាទៅដើមពោនោះទៅលោកគ្រូឡើងយកឯងជាកូនសើហើយ
លោកគ្រូនឹងសោតបន្លៃហីបើឯងនៅតាមទៅទៀតមកបងលេងបៀតេកតេចឹងលេងនោះឌូសកូ3បកដុងអូផែហាំក្រហម3ស្លឹកលេងបៀកតេចឹងលេងនោះឌូសកូ3បកដុងអូផែហាំក្រហម3ស្លឹកអូលោកគ្រូឈប់សោតទៀតទៅខ្ញុំឈឺណាស់លោកគ្រូអូលោកគ្រូឈឺណាស់កតេចឹងលេងនោះឌូសកូ3បកដុងអូផែហាំក្រហម3ស្លឹកលោកគ្រូកណ្ដាឈឺណាស់លោកគ្រូកណ្ដាទៅសិនណាខាងចេងឯងមិនជឿសិនអូខុងគឺអញ្ចឹងហើយយើងគឺជា៣សាច់ពេញពីង1000ឆ្នាំសិនអូខុងកាលពីជាង300ឆ្នាំមុនឯងបានសម្លាប់ប្តីរបស់យើងវាយកូនយើងស៊ីស៊ីឲ្យងាប់ទៀតយើងអត់គ្នាខ្លាំងនៅតែមិនអត់តែប៉ុណ្ណោះឯងវាយយើងធ្វើឲ្យយើងទៀះទាស់កូនខ្ចីធ្វើឲ្យយើងចង់រឹងសកាយើងត្រូវតែសងសឹកជាមួយឯងឥឡូវនេះយើងសប្បាយចិត្តណាព្រោះអីថាងចេងជាកំដាប់ដៃរបស់យើងដែរយើងនឹងរំចម្រៀងហើយទីងខ ôi ស៊ីវកោស៊ីវកោស៊ីវវ៉ោទីងគួយទីងគួយស៊ីវមីគូសាននីវហាអៃសាននីហូស៊ីវហូស៊ីឌីដៃគួយស៊ូសាននីវកាទីងគួយឡៃនីវកោនីវកោមកគូសានជូសាសៃយ៉ាងចាអ្នកគ្រូអញឆាប់ធ្វើដំណើរទៅចែកធៀបការតាអ្នកគ្រូនឹងរៀបការជាមួយសង្ឃថាដល់ពេលដែលត្រីផ្សំតំណេយយើងនឹងស៊ីសាច់ខាងចេងចាអ្នកគ្រូអញឆាប់ស្រោដំណើរទៅគឺទៅប្រាប់ដល់បាក់បិសាច់ទាំងមូលចាអ្នកគ្រូចាំមើលទៅយើងមិនលើកលែងឲ្យឯងទេព្រះម៉ែអឺព្រះម៉ែយ៉ាងម៉េចហើយហៅអ៊ូខុងឯងនេះពិតជារំខានព្រះម៉ែមែនរកតែយើងកាត់ថ្លៃមជីគេជាពាក់ចងការប្រាក់គឺមិនទាន់ហើយផងហើយឯងមានការអីទៅអ៊ូខុងព្រះម៉ែខ្ញុំមានរឿងຕົកធំណាគឺបីសាច់ពេញពីងចាប់លោកគ្រូដាក់ថ្នាំសំដំទៅហើយស្មានតែរឿងអីព្រោះអីយើងយំមិនឆែកក្នុង Facebook ឃើញហើយគឺថាທາງចេងត្រូវរៀបការជាមួយបីសាច់ពេញពីងនៅមជ្ឈមណ្ឌលម៉ុងឌីយ៉ាល់គឺនៅអាគារ3ហើយដៃមកអ៊ូខុងអូអស្អីព្រះម៉ែអានឹងយកទៅអានឹងគឺអាចបន្សាពឹសបិសាច់ពេញពីងបានអញ្ចឹងកណាលាសិនឯងប្រកម៉ែឈប់សិនអ៊ូខុងឯងកុំអើទៅសូដំណើរទៅលឿនទៅព្រោះអីបិសាច់ពេញពីងការនៅមជ្ឈមណ្ឌលមកនាយកអាគារ3ណាតែឯងទៅមិនទាន់ទេគេនឹងស៊ីសាច់ខាងចេងគេនឹងខ្លាចជាជីវិតអមតៈនៅក្នុងលោកនេះសំបីតែយើងជាប្រកម៉ែសិនអ៊ូខុងព្រះយូឡាយទៀតក៏មិនអាចទប់ទល់ជាមួយបិសាច់ពេញពីងបានដែរស្រោតទៅកណាព្រះម៉ែកំលៀសិនហើយបិសាចពេញពីងចង់ស៊ីលោកគ្រូយើងផងណាថ្ងៃនេះគឺជាថ្ងៃការរបស់ខ្ញុំហើយដល់ពេលរាត្រីឲ្យកូនកំមុំកូនកំឡោះក៏រូបគ្នាដល់ពេលរាត្រីផ្សំទំនេកមកប្រជាកូនប្រជាជនឆាប់មកមកតែដល់ពេលដែលត្រៃយើងផ្សំតំណេកទៅហើយកុំអីអាត្មាខ្លាចអេប្រជាជនអ្នកមោតាប្រជាជនគេមានអារម្មណ៍ស៊ឺស្ខាបន្តិចមែនទេអ្នកមោតាសាបីសាច់ពីពីនេះដល់កនៅឲ្យស្ងៀមដោះអាវទៅចាំមិញឲ្យស្គាល់គ្រាប់តែអ៊ូខុងនៅស្ងៀមអ៊ូខុងណាអ៊ូខុងទៅនោះបាត់ហើយឥឡូវនៅស្ងៀមតែរើប្រយ័ត្នបាក់មជុលបីសាច់នេះមកពីនីសេរីយ៉ាអ៊ូខុងយ៉ាងម៉េចដែរសើចច្បងរ៉ូលេនចង់ស៊ីសាច់ខាងចេងដែរមែនទេសាច់ខាងយើងមិនចង់ស៊ីសាច់ខាងចេងទេខ្ញុំមិនចិត្តព្រោះយើងមានតាបុយស៊ីហើយដឹងអូគេតាបុយហើយតែខ្ញុំមិនចិត្តអាក្រក់ទេយើងជន់ជាតិដូចគ្នាខ្ញុំឲ្យខ្លួនទៅសើចច្បងទាំងអស់តែខ្ញុំស៊ីតែក្បាលតែមកគួនយើងមិនហ៊ានទេព្រោះខ្លាចតែបុយកាច់ជើងយើងមួយមិនអីទេអូខោអូយអ្នកណាមកវាយមាត់យើងហាអាស្វាឯងហ៊ានវាយមាត់យើងផងសំបីតែរាត្រីស៊ីតស៊ីតក៏មិនលើកលែងឲ្យយើងដែរឯងនេះពិតជាសាហាវណាស់បីសាច់ពេញពីងឯងចង់ស៊ីសាច់លោកគ្រូយើងផងមិនមែនជាការងាយទេអាស្វាយើងនៅទាំងមូលហើយចាំមើលយើងនឹងវាយនាងតើប្រើរបៀបម៉េចនេះជាពឹសខ្សិតខ្សូត
មកពីតំបន់ភ្នំសំរាមស្ទឹងមានជ័យគឺជាពឹសដ៏សាហាវយើងនឹងជប់ឲ្យនាងខ្លាយជាបីសាច់ពីងពីងរហូតគឺមិនអាចខ្លាយជាបីសាច់ពីងពីងប្រាកលាខ្លាយជាស្រីស្អាតដល់បំពួកចិត្តប្រុសប្រុសនោះទេទទួលទៅអូខំហេតុអីក៏យើងប្រាកលាខ្លាយជាពីងពីងអត់ទេយើងអត់ចង់ខ្លាចជាពេញពីងទេអូខងបីសាច់ពេញពីងមានវិធីតែម្យ៉ាងគាត់ឲ្យតែឯងទៅរកនៅខេត្តព្រៃវែងគឺខ្ទើយទាំង3បងប្អូនគេទាំង3ឲ្យតែពួកគេប្រមនោមម៉ាស៊ីតពេលឯងទៅទឹកលើខ្លួនប្រានរបស់ឯងឯងនឹងខ្លាចជាបីសាច់ពេញពីងរហូតលឿនទៅបញ្ញាទៅឆ្លងស្លាអ្នកលឿងផងបាទអរគុណបើចេញយប់ឡើងរត់មែនតើអត់ដឹងមែនបាទខ្ញុំខ្លាចពីពីងគេថាមិនជាមានកំណត់ឆ្នៃប្រឌិតមែនតើបើគាត់យករឿងបុរាណមកលាយជាមួយនឹងគេថាពាក្យសំដីពេលបច្ចុប្បន្នផងដែរហើយបងប្អូនមិញឃើញថាពេលដែលគាត់ហៅទៅហ្នឹងមានអារម្មណ៍អីហ៎បាទមានអារម្មណ៍តែពេលគាត់ស្ទាបអូពេលស្ទាបងាយបាទអារម្មណ៍យើងប្រៃឯងប្រៃបែរខ្ញុំនិយាយធំប្រៃប្រៃបែរឃើញគ្រាន់តែឃើញគាត់សំដែងវាភាពស៊ិកស៊ីមកវាថាមួយលោកគ្រូថាំងជ័យមិញហ្នឹងមានអារម្មណ៍មែនតើមានអារម្មណ៍មែនតើហ្មងអ្ហ៎ចង់ទៅផ្ទះបាទអរគុណបាទសូមជូនពរឲ្យបងប្អូនបានធ្វើជោគជ័យផងដែរបាទអរគុណបាទបាទឥឡូវយើងចូលមកកាន់គណៈកម្មការវិញសំភឹកបាទអរគុណច្រើនតាមពិតទៅប្អូនប្អូននួនសេរីនសវីចានួនសវីចាប្អូនមានទេពកោសលខ្លាំងចាសូមសរសើរប៉ុន្តែគ្រាន់ថាការសម្ដែងរបស់ប្អូនស្មើចាសម្ដែងទៅស្មើអត់មានលើកដាក់សម្លេងអញ្ចឹងទៅពីតួអង្គមួយទៅតួអង្គមួយគឺស្មើដូចគាត់និទានរឿងអញ្ចឹងចាមែនទេចាហើយម្យ៉ាងទៀតនេះខ្ញុំចាប់អារម្មណ៍ត្រង់ថាពេលគាត់សម្ដែងចាប់អារម្មណ៍ត្រង់ឈុតមួយអីធ្វើសលពុចពុចពុចហ្នឹងហើយចាចាប់អារម្មណ៍ជាងគេត្រង់ចំណុចហ្នឹងតែម្ដងគាត់ថាប្អូនមានសមត្ថភាពប៉ុន្តែបើសិនជាប្អូនកុំយកសាច់រឿងជាព្រះចាយកមកសម្ដែងរឹតតែល្អចាព្រោះអីតាមពិតទៅខាងក្រសួងគាត់បានចាបានហាមឃាត់អញ្ចឹងសាច់រឿងលើក្រោយយើងយកសាច់រឿងផ្សេងអញ្ចឹងណាចាអញ្ចឹងសម្ដែងយើងកុំឲ្យវាស្មើលើកដាក់សម្លេងឲ្យបានល្អអញ្ចឹងប្អូននេះខ្ញុំជឿជាក់ថាសមត្ថភាពរបស់ប្អូននឹងអាចធ្វើបានហើយនឹងទទួលយកនៅចំណាត់ថ្នាក់ណាមួយចាអរគុណអរគុណប្អូនសម្រាប់ការទាំងនោះណាបើសិនជាយើងអាចកាត់ពាក្យដូចជាព្រះអីចេញបានក៏ល្អដែរនេះយើងនិយាយអាចយកទៅកាត់បានបើយើងថតរហូតទៅព្រោះយើងធ្លាប់ដឹងហើយថានេះគឺជាសាសនាមួយដូចពនាងគង់សៀមមិញក៏មានតួនឹងដែរមិនអញ្ចឹងណាហើយនឹងທາງជាអញ្ចឹងលើក្រោយជិះវៀងបូនសំដែងមានទេពកសលផុសចេញពីកំណត់របស់ខ្លួនលើក្រោយសូមឲ្យបូនរៀបសិណាត់យកឲ្យបានផ្លៃងាយយល់ជានឹងបន្តិចហូហែយូរទៅធ្វើឲ្យអ្នកមើលនឹងមានការច្បុកច្បល់ខ្លួនយើងនឹងក៏អត់ចាំសិណាត់យកខ្លួនយើងថាត្រូវបន្តទៅទៅនេះទៅបន្តទៅទៅនោះមិញនឹងអ៊ូខុងធ្វើឲ្យបីសាយពីងពីងខ្លាយតែជាពីងពីងដល់តែអ៊ូខុងត្រូវស្ដីឲ្យបីសាយពីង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 នៅតែពីងពីងដដែលអ៊ូខុងអត់ដឹងនៅតែណាចាចាបាទអញ្ចឹងយើងលើក្រោយយើងបើសិនជាមានឱកាសបន្តទៀតយើងត្រូវរៀបសេណាយោរៀបតួខ្លួនយើងឲ្យបានច្បាស់ណាអរគុណច្រើនបាទអរគុណច្រើននៅវគ្គក្រោយលោកអ្នកបានជួយជាមួយនឹងបេក្ខជនជាបន្តសំភារអនុញ្ញាតសម្រាប់ replace សិនមិនជាបត់ណាគេដែរបត់នេះបាទចាំបងបាត់ខាត់ចាំបាទបាត់ខាត់ចាំមិនតែកាយវិការសុខពិសី